ទស្សនិកជនជាទីមេត្រីនៅព្រឹកថ្ងៃទី18ខែធ្នូឆ្នាំ2020រដ្ឋាភិបាលនិងប្រជាជននៃសាធារណរដ្ឋកូរ៉េបានផ្តល់ជំនួយសម្ភារៈបរិក្ខារវេជ្ជសាស្ត្រសម្រាប់ប្រយុទ្ធនឹងជំងឺរាតត្បាតសកល COVID-19 ជូនដល់រដ្ឋាភិបាលកម្ពុជា Patient monitoring system ចំនួន 3 គ្រឿង prevention sterilizer ចំនួន 4 គ្រឿង test kit ចំនួន 23000 kit ក្នុងឱកាសនេះ អគ្គអរិយទូតសាធារណរដ្ឋកូរ៉េប្រចាំកម្ពុជាបានថ្លែងថាសាធារណរដ្ឋកូរ៉េបាននឹងកំពុងពួតដៃជាមួយប្រទេសកម្ពុជា ដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 តាមរយៈសកម្មភាពនានាជាច្រើនដូចជាកម្មវិធីរបស់ទីភ្នាក់ងារកយការដែលមានឈ្មោះថារបៀបវារៈសម្រាប់ការកសាងភាពប្រសើរឡើងវិញប្រឆាំងនឹងជំងឺ COVID-19 តាមរយៈកិច្ចសហប្រតិបត្តិការអភិវឌ្ឍន៍ព្រមទាំងសកម្មភាពនានាផ្សេងទៀតរបស់មូលនិធិ KOFIH មូលនិធិ EDCF និងមូលនិធិសហប្រតិបត្តិការអាស៊ានលោកបានបន្ថែមទៀតថាវិស័យសុខាភិបាលគឺជាសសរស្តម្ភមួយនៃយុទ្ធសាស្ត្រភាពជាដៃគូរបស់សាធារណរដ្ឋកូរ៉េប្រចាំកម្ពុជាបច្ចុប្បន្ននេះកិច្ចការកំពុងតែអនុវត្តគម្រោងសំខាន់មួយចំនួនដូចជាគម្រោងពង្រឹងគុណភាពនិងលើកកម្ពស់សមធម៌សេវាសុខាភិបាលគម្រោងកសាងសមត្ថភាពមជ្ឈមណ្ឌលត្រជាក់ច្រមុះបំពង់កក្នុងមន្ទីរពេទ្យអង្គឌួងគម្រោងពង្រឹងសុខភាពមាតានិងទារកក្នុងតំបន់ PIsan នៃកម្ពុជាគម្រោងពង្រឹងប្រព័ន្ធសុខាភិបាលដើម្បីបង្ការស្វែងរកនិងឆ្លើយតបចំពោះជំងឺឆ្លងបន្ថែមទៀតមូលនិធិ KOFIH EDCF ព្រមទាំងមូលនិធិសហប្រតិបត្តិការអាស៊ានកំពុងតែអនុវត្តគម្រោងគាំទ្រវិស័យសុខាភិបាលនានាជាពិសេសដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ផងដែរ